ឲ្យយើង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាទូឡើងមេរោគកូវីដវិញម្ដងដែលចំនួនអ្នកស្លាប់ដោយសារតែវីរុសកូវីដឥឡូវនេះគឺបានកើនឡើងជាង170អ្នកហើយដែលករណីនេះត្រូវបានបញ្ជាក់ថាកើតមាននៅឯប្រទេសចិនហើយវីរុសទាំងអស់នេះគឺថាបើតាមអញ្ញាធិការសុខាភិបាលចិនបានបញ្ជាក់ថាករណីឆ្លងនោះគឺមានចំនួនរហូតទៅដល់ 78,000 ករណីទៅហើយអលលស្រីដែលការឆ្លងនេះក៏បានរៀបដាល់ទៅប្រទេសដទៃយ៉ាងហោចណាស់ចំនួន16ទៀតដែលរាប់ទាំងប្រទេសកម្ពុជាមួយករណីផងបាទសម្រាប់អង្គការសុខភាពពិភពលោកនោះគឺបានបញ្ជាក់នៅព្រឹកនេះតែម្ដងថាក្នុងរយៈពេលប៉ុន្មានថ្ងៃចុងក្រោយការវិវត្តនៃវីរុសជាពិសេសនៅក្នុងប្រទេសមួយចំនួនគឺបានឆ្លងរាលដាលពីមនុស្សទៅកាន់មនុស្សគួរឲ្យព្រួយបារម្ភទោះបីជាចំនួននៅឯក្រៅប្រទេសចិនមានតិចតួចក៏ដោយពួកគេនៅតែមានសក្តានុពលនៃការផ្ទុះឡើងដែលមានទំហំកាន់តែធំខណៈពេលដែលមិនមានការព្យាបាលជាក់លាក់ឬក៏វ៉ាក់សាំងសម្រាប់ការពារវីរុសនេះទេមនុស្សជាច្រើនបានឆ្លងមេរោគនេះគឺខ្លះមានសញ្ញាស្រាលហើយក៏បានជាសះស្បើយវិញហើយខ្លះទៀតក៏មានលក្ខណៈធ្ងន់ធ្ងរដែលបណ្ដាលឲ្យស្លាប់ដែលនេះគឺជាការព្រួយបារម្ភមួយរបស់ពិភពលោកទាំងមូលអលលោកស្រីប្រិមិត្តវីរុសផ្ដាសាយមេរោគកូវីដនេះគឺមិនខុសពីវីរុសសាឬក៏វីរុសផ្ដាសាយដទៃទៀតទេប៉ុន្តែវាមានគ្រោះថ្នាក់ចំពោះមនុស្សវ័យចំណាស់និងមនុស្សដែលហៀបនឹងមានជំងឺផងរហូតមកដល់ពេលនេះការឆ្លងនិងស្លាប់ភាគច្រើនត្រូវបានគេរាយការណ៍ថាមាននៅក្នុងខេត្តហូប៉ៃនៃប្រទេសចិននិងរដ្ឋធានីវូហានរបស់ខ្លួនដែលជាចំណុចកណ្ដាលនៃការផ្ទុះឡើងនៃមេរោគកូវីដទីក្រុងទាំងមូលត្រូវបានបិទយ៉ាងស្ងាត់ស្ងៀមហើយប្រទេសចិនបានដាក់កម្រិតទៅលើការដឹកជញ្ជូនជាច្រើនដើម្បីទប់ស្កាត់នៅការរីករាលដាលនៃវីរុសមួយនេះប្រជាជនដែលនៅខេត្តហូប៉ៃក៏បានត្រូវធ្វើការរបស់ខ្លួនឲ្យសម្រាកឬក៏ធ្វើការនៅឯផ្ទះរហូតដល់ពេលដែលគេគិតថាមានសុវត្ថិភាពបាទហើយនឹងឲ្យពួកគេត្រឡប់ទៅផ្ទះវិញរៀងៗខ្លួនផងដែរបាទ